Chỉ riêng số bọn ôn số thứ ba gì thế ngày nayខ្ញុំមានវីដេអូចែករំលែកបងប្អូនឲ្យមួយទៀតឲ្យដើម្បីរៀនថ្ងៃនេះដែរខ្ញុំមកប្រាប់បងប្អូនអំពីរឿងបិទរឿងបើកនឹងហើយគេហៅថា open loop និង close loop បងប្អូននឹងហើយប្រព័ន្ធបិទនិងប្រព័ន្ធបើកនឹងហើយតើបងប្អូនយល់របៀបណាដែរថ្ងៃនេះនឹងនិយាយអំពីខាងហ្នឹងបងប្អូនអ្នករៀនដែលនឹងតទៅមុខទៀតរៀនតទៅមុខទៀតយើងនឹងខំរៀននិងរកលុយទាំងអស់គ្នាបងប្អូនណាហ្នឹងហើយតើបងប្អូនមានចម្ងល់អីប្រាប់ខ្ញុំផងហើយនឹងដាក់ comment ខ្ញុំផងហើយកុំភ្លេចshare វីដេអូនេះដែរហើយនឹង like វីដេអូនេះដែរដើម្បីចែករំលែកទៅបងប្អូនណាដែលគាត់ចង់រៀនឬចង់ចេះដឹងឬក៏យល់គាត់ចង់រកបានថ្លៃកិច្ចការថ្លៃបន្តិចដែរនឹងសូមបងប្អូនshare វីដេអូនេះផងដែរដើម្បីចែករំលែកដល់អ្នកគ្នាបងប្អូននឹងហើយអញ្ចឹងយើងទៅអានតពោជាមួយគ្នានឹងខ្ញុំនឹងបញ្យល់បងប្អូនតើវាខុសពីកន្លែងណានឹង open loop និង close loop នឹងហើយនឹងប្រព័ន្ធបើកនិងប្រព័ន្ធបិទតើវាខុសគ្នាកន្លែងណាបងប្អូននឹងអញ្ចឹងយើងទៅទាំងអស់គ្នាដើម្បីអានរៀនមេរៀនទាំងអស់គ្នាបងប្អូននឹងហើយនេះជា CNC drive system នឹងហើយ the CNC drive system can be either open loop or closed loop type. The main difference between the two systems depends on whether the system has feedback loop to ensure the accuracy of the system performance. Open loop system. No feedback loop is used in open loop drive system. The drive motor acts upon the control command from the machine control unit. The system simply assumes the machine table will read the target position. There is no way for the MCU to know the actual performance of the system. An open loop system is very sensitive to the load resistance. Position and velocity error may occur when heavy cutting resistance is encountered. Figure 1.22 shows an open loop CNC drive system. Open loop drives are typically used in PTP systems in which the cutting tool does not engage with the workpiece. During positioning, they can also be used in light loaded cutting machines. Open loop systems are less expensive, but they are prone to load resistance during machining. នេះកន្លែងនេះបងប្អូនដែលរូបភាពដែលគេដាក់ឲ្យមើលបងប្អូននឹងកន្លែងគេ set up នៅក្នុងរោងចក្រមួយគេដាក់ឲ្យយើងមើលឃើញអញ្ចឹងបងប្អូននឹងនេះតាមដំណើរការគេដាក់នឹងកន្លែងនេះកន្លែងជា operator យើងណានៅកន្លែង computer កន្លែង office គេ load មកតាមកន្លែង manual tape reader និងកន្លែងនេះ punch tape reader នេះកន្លែងនេះជា CPU កន្លែងគេ report អីទាំងអស់ហ្នឹងបងប្អូននឹងហើយរូបភាពគេដាក់អញ្ចឹងឯងឲ្យយើងឃើញអានេះជា open loop CNC drive system បងប្អូនឥឡូវយើងនិយាយរឿង close វិញនិយាយរឿងបិទ system វិញ closed loop system with closed loop drive system feedback subsystems are used to monitor the actual output and correct any discrepancy between design and actual system performance. Feedback subsystem may be either an analog or digital type. Analog systems measure the variation of physical systems such as position and velocity in voltage level. Tachometers are typically used to measure the velocity, while resolve for position. There are two feedback loops in CNC drive system, position loop and velocity loop. The position loop is an outer loop that consists of comparator and amplifier circuit, a velocity loop, a resolver, and resolver interface. In operation, the comparator receives the reference signal from CNC control and the position feedback signal from resolver. The difference of these two signals represent the existing positional error. The comparator produces the positional error signal and feeds the signal to amplify to drive the server motor for correcting error. នេះកន្លែងនេះបងប្អូនដែលគេ set up ដោយខ្ញុំនិយាយប្រាប់ពីមុនអញ្ចឹងកន្លែងនេះវាមាន MCU និង CPU និង server វា control feedback interface កន្លែងនេះបងប្អូនណាហើយនឹង machine tool right here នឹងដូចគ្នាអញ្ចឹងបងប្អូននៅកន្លែងដែលយើងមើលវាណា
anh ấy cái set up oiรูปភាពដែលយើងត្រូវមើលណាតើវាចេញពីកន្លែងណាទៅកន្លែងណាហ្នឹងបងប្អូនហ្នឹងហើយអានេះកន្លែង interface វាហ្នឹងហើយកន្លែងនេះជា analog closed loop CNC drive system the velocity loop is a sub loop within the precision loop it consists of a comparator and amplifier circuit a tachometer tied to either the land loop screw or servo motor and tachometer interface digital feedback system use a digital precision transducer to measure the precision the encoder of popular digital precision transducer an up-down computer counter and digital to analog converter are used in place for comparator and amplifier the velocity loop in a digital feedback system is the same as that found in analog feedback system អានេះដែលរូបភាពម្ដងទៀតបងប្អូនដែលគេយើងដាក់ឲ្យដាក់យើងមើលហ្នឹងហើយនេះដូចគេដាក់អញ្ចឹងបងប្អូនមើលទៅខ្ញុំមិនបាច់បញ្យល់ទេកន្លែងនេះគឺបងប្អូនមើលទៅមើលយល់ហើយព្រោះថានេះកន្លែងជា step by step របស់គេណាគឺគេដាក់ព្រួយឲ្យមើលបងប្អូនណាអានេះគេហៅគេ set up ណាអានេះ servo control feedback នៅពេលដូចគ្នាអញ្ចឹងអាមួយដែល open loop អាមួយ close loop នោះបងប្អូនហ្នឹងហើយកន្លែងនេះដូច machine tool ដូចគ្នាគឺតែដាក់មួយ open មួយ close ប៉ុណ្្នឹងទេមួយបិទមួយបើកហ្នឹងហើយកន្លែងនេះវាមានតែប៉ុណ្្នឹងទេណាបងប្អូនគឺថា open loop និង close loop ទេហ្នឹងហើយប្រព័ន្ធបើកនិងប្រព័ន្ធបិទបងប្អូនហ្នឹងហើយវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ដែលអានហើយខ្ញុំមានអក្សរខ្មែរនៅនឹងដែរសម្រាប់បងប្អូនមើលយល់ជាងខ្ញុំទៅទៀតហ្នឹងហើយខ្ញុំបកប្រែរួចហើយដើម្បីសម្រាប់បងប្អូនមើលហើយនឹងការយល់ហើយការមើលខ្ញុំមិនបាច់អានទេកន្លែងហ្នឹងព្រោះបងប្អូនចេះហើយនឹងអានតទៅហើយយើងខ្ញុំនឹងបង្ហាញបងប្អូនដែលខ្ញុំដាក់ឲ្យបងប្អូនហើយសម្រាប់មើលនេះហើយដែលខ្ញុំបានទៅទេរួចអស់ហើយបងប្អូនហ្នឹងហើយបងប្អូនអាចចូលមកមើលហើយអានទៅបងប្អូនអាចចាំបានឬក៏សរសេរទុកឬក៏ចម្លងទុកទៅដើម្បីទុកជាលើកក្រោយដែលយើងត្រូវការហ្នឹងហើយមានខ្លះទៀតនោះគឺយើងអាចចែករំលែកទៅបងប្អូនណាដែលចង់បានបងប្អូនហ្នឹងហើយដែលជួនកាលកើតចង់បានប៉ុន្តែយើងកើតអត់ដែលដឹងពីកន្លែងណាយកពីកន្លែងណាមកយើងអាចឲ្យបងប្អូនយើងបានហ្នឹងហើយចែករំលែកទៅការចេះដឹងរបស់គ្នាវាអត់ខាតបងទេបងប្អូនហ្នឹងហើយការរៀនសូត្រវាអត់ខាតបងទេយើងចេះទាំងអស់គ្នាទេហ្នឹងហើយហើយម្យ៉ាងមួយទៀតនោះបងប្អូនជួយ share ជួយ follow page ខ្ញុំផងហើយនឹង subscribe channel ខ្ញុំផងដើម្បីឲ្យវាបានលូតលាស់ល្អហើយនឹងខ្ញុំនឹងធ្វើវីដេអូបានតទៀតបងប្អូនណាហ្នឹងហើយសូមអរគុណដែរនៅវីដេអូនេះហើយសូមអរគុណបងប្អូនច្រើនដែលមានពេលដែលមកស្ដាប់ខ្ញុំហើយនឹងយកវីដេអូខ្ញុំមើលសូមអរគុណបងប្អូនទាំងអស់គ្នាជម្រាបលាហើយនឹងជួបគ្នាលើកក្រោយទៀតបងប្អូនណាបាយបាយ